មើលឲ្យដល់ចប់ស្គាល់ពីការងារក្នុងវិស័យថាមពលស្អាតហើយនឹងមានឱកាសឈ្នះរង្វាន់ម៉ូតូអគ្គិសនីម៉ាកអញៀននេះមួយគ្រឿងទៀតហ៎។ បងស្រីទាំងពីរនាក់នេះធ្វើការផ្នែកគោលនយោបាយថាមពលធ្លាប់ស្គាល់ពីអាជីពការងារមួយនេះអត់? ស្វាគមន៍មកកាន់ The Switch បេសកកម្មស្វែងយល់ពីអាជីពនៅក្នុងវិស័យថាមពលស្អាតឥឡូវនេះវិស័យថាមពលស្អាតកំពុងតែរីកចម្រើននៅកម្ពុជាហើយ Energy Lab Asia បបួលខ្ញុំឲ្យទៅសាកល្បងធ្វើការងារខុសៗគ្នាក្នុងវិស័យនេះរៀងរាល់សប្តាហ៍ សប្តាហ៍មុនណាខ្ញុំធ្វើជាអ្នករចនានិងគូសប្លង់សូឡាក្នុងសប្តាហ៍នេះខ្ញុំនឹងមកធ្វើជាអ្នកជំនាញគោលនយោបាយថាមពលម្ដងវិញសប្បាយមក សុខសប្បាយខ្ញុំឈ្មោះផគុណមុខងារជាប្រធានផ្នែកគោលនយោបាយថាមពលស្អាតនិងទំនាក់ទំនងរាជរដ្ឋាភិបាលនៅអង្គការ Energy Lab អាស៊ី។ ដល់មកធ្វើការចូលធ្វើការម៉ោងប៉ុន្មាន? ពេលខ្លះម៉ោង8ពេលខ្លះម៉ោង9ថ្ងៃខ្លះមានប្រជុំជាមួយនឹងខាងក្រសួងអញ្ចឹងត្រូវទៅក្រសួងនឹងប្រហែលមកព្រឹកអីចឹងណា។ មុននឹងចូលទៅដល់ការងារប្រចាំថ្ងៃរបស់គាត់ណាសុំឆ្ងល់មួយសិនអីគេទៅគោលនយោបាយអីគេទៅថាមពលស្អាត? ថាទៅគោលនយោបាយផ្នែកថាមពលស្អាតនេះគឺយើងមើលទៅលើផែនការដែលរាជរដ្ឋាភិបាលគាត់បានបង្កើតឬក៏ដាក់ដើម្បីជំរុញឲ្យមានការប្រើប្រាស់ថាមពលស្អាតឲ្យកាន់តែច្រើន។ ថ្ងៃនេះខ្ញុំ formal ពេកអត់? ហ្នឹងហើយថ្ងៃណាយើងមានប្រជុំជាមួយនឹងខាងក្រសួងយើងត្រូវពាក់ តែធំអីចឹងទៅ ហ្នឹងហើយនឹង formal ថ្ងៃធម្មតាយើងពាក់អាវជាជា ជាជា ហ្នឹងហើយអាយឺតអីចឹងណាអញ្ចឹងកិច្ចការដំបូងថាទី1គឺចង់ឲ្យណៃមើលក្រាហ្វនេះប្រយោជន៍បងថាក្រាហ្វនេះគេនិយាយពី ខ្ញុំឃើញថាមាន global electric demand ខ្មែរថាម៉េចហ្នឹង? កំណើនតម្រូវការអគ្គិសនី។ 2025 clean power meet all demand growth អូអានេះចំណុចសំខាន់ថា សំខាន់សំខាន់មែនតើដោយសារ solar គឺ meet of all the new growth demand នៅឆ្នាំ2025ចឹងអាហ្នឹងគឺជា moment for solar។ បងចង់ឲ្យការងារបងជាអ្នកធ្វើការខាងគោលនយោបាយចឹងណាបងឲ្យមើលទៅលើទិន្នន័យ data អាននេះច្រើនអត់? ច្រើនទីមួយ data គឺសំខាន់អញ្ចឹង data ដែលមាននៅក្នុងស្រុកខ្មែរយើងមានមួយចំនួនហើយពេលខ្លះខ្ញុំព្យាយាមមើលពី data ពីប្រទេសផ្សេងៗដែរ។ ចឹងជំនាញយើងត្រូវអានច្រើនយើងត្រូវចេះស្រាវជ្រាវ គិតច្រើន ហើយនឹងគិតច្រើន។ ការងារណាក៏គិតច្រើនដែរតែ គិតច្រើនតែមិនស្រឡាញ់ការងារហ្នឹងអត់? ស្រឡាញ់។ ការងារទី2របស់យើងគឺយើងត្រូវប្រជុំជាមួយនឹងបងម៉ូឡាដែលគាត់ក៏ធ្វើការពាក់ព័ន្ធជាមួយនឹងរឿងគោលនយោបាយថាមពលច្រើនដែរ។ សួស្តីខ្ញុំឈ្មោះទៀនម៉ូឡាជាប្រធានផ្នែកហេដ្ឋារចនាសម្ព័ន្ធនិងកសិកម្មនៅកម្មវិធី CAPRED។ អញ្ចឹងចិន្តាថាទី2បងឯងគឺសូមជួយកត់ត្រាហើយនឹងបើអាចជួយចូលរួមពិភាក្សាអញ្ចឹងណា។ OK បង។ ដោយសារខាង Energy Lab គាត់បានផ្ញើ concept note ឲ្យពួកខ្ញុំ review ហើយអញ្ចឹងណាហើយប្រធានបទយើងជារួមសម្រាប់សប្តាហ៍ថាមពលលើកហ្នឹងយើងចង់ផ្ដោតទៅលើeconomic competitiveness ហើយនិង renewable energy អញ្ចឹងណា។ តើនរណាគេខ្លះដែលជាស្ថាប័នពាក់ព័ន្ធចូលមកពិភាក្សារឿងក្នុងវិស័យថាមពលស្អាតហ្នឹងបង? ខ្ញុំគិតថាបើយើងពុះជាធំធំអាចយើងចែកថាវិស័យខាងរដ្ឋាភិបាលមួយទៀតវិស័យឯកជនឬក៏សហគមន៍កសិកម្មអីហ្នឹងហើយនឹងជាពិសេសក៏មានយុវជននៅក្នុងហ្នឹងផងដែរចាមួយទៀតក៏មានដៃគូអភិវឌ្ឍដូចគ្នាដែរ។ តើបងត្រូវស្គាល់ពួកគាត់ទាំងអស់គ្នាហ្នឹងអត់? ត្រូវតែស្គាល់។ ត្រូវតែស្គាល់ណា។ បងបងកាលបងរៀននៅមហាវិទ្យាល័យបងរៀនជំនាញអី? ជំនាញបែបកូនកាត់កាលហ្នឹងរៀនវិស្វកម្មផងរៀនខាងផ្នែកគោលនយោបាយផងរៀនផ្នែកខាងសេដ្ឋកិច្ចផង។ រៀននៅណាបងកាលហ្នឹង? ណាកាលហ្នឹងរៀននៅអាមេរិក។ ពេលបងចេញធ្វើការដំបូងបងធ្វើការងារគេបង? ធ្វើអ្នកបកប្រែភាសាអង់គ្លេស។ ចុះពេលម៉ាក់បងគាត់ទៅនិយាយប្រាប់មិត្តភក្តិគាត់រាល់ដងណាគាត់ប្រាប់មិត្តភក្តិគាត់ថាបងធ្វើការអីគេ? ធ្វើការអង្គការអូស្ត្រាលី។ ហ្នឹងប្រាប់គាត់ទៅគាត់ថាខ្ញុំជាអ្នកតម្លើង solar។ បងតម្លើងសូឡាមែនអត់? អត់ទេ។ អត់ទេអត់មានតម្លើងទេតើក្នុងទូនាទីហ្នឹងទីផ្សារប្រាក់ខែប្រហែលជាចន្លោះប៉ុន្មានទៅប៉ុន្មានដែរបង? អ្នកដែលចូលដំបូងអាចថាកម្រិត officer នៅ sector នេះគឺប្រហែលពី400ទៅ600ហើយពីអ្នកសម្របសម្រួលទៅមានថា officer ហើយអ្នកសម្របសម្រួលអាចថាពី6ទៅ700ដល់រហូត900ហើយសម្រាប់ manager role អាចថាពី 1K ទៅ 72K។ OK បងអញ្ចឹងការងារខ្ញុំថ្ងៃហ្នឹងមិនដែរ? ល្អអូនល្អជាប់ហើយជាប់ហើយជាប់ហើយ។ អញ្ចឹងខ្ញុំអាចបើករង្វាន់ឲ្យអ្នកមើលបានហើយក្នុងសប្តាហ៍នេះគឺយើងមានរង្វាន់ដូចជាដបទឹកហើយនិងសៀវភៅយើងនឹងដាក់ឈ្មោះអ្នកឈ្នះសប្តាហ៍មុនក្នុង caption ខាងលើហើយរង្វាន់ធំនៅសប្តាហ៍ចុងក្រោយគឺម៉ូតូអគ្គិសនី Onion X1 ស៊េរីថ្មីមួយគ្រឿងហ្មងបានឆ្លើយសំណួរក្នុងភាគមុនហើយនៅបើនៅទេអាចទៅធ្វើបានណាឆ្លើយសំណួរមួយសប្តាហ៍មានឱកាសផ្សងសំណាងម្ដងណាអញ្ចឹងមកមើលវីដេអូរៀងរាល់សប្តាហ៍ដើម្បីមានឱកាសកាន់តែច្រើនដងចាប់យកម៉ូតូអគ្គិសនីមួយហ្នឹងម៉ូតូនេះសាកភ្លើងមកពេញអស់តែ1000រៀលទេជិះបាន75គីឡូម៉ែត្រហើយអាចជិះកាត់ទឹកបានជម្រៅដល់ទៅកន្លះម៉ែត្រក្នុងរយៈពេលកន្លះម៉ោងដើម្បីចូលរួមទី1ចុចចែករំលែកវីដេអូនេះទី2 scan QR code ដើម្បីឆ្លើយសំណួររៀនបានច្រើនមែនតើពីការងារហ្នឹងធ្វើឲ្យខ្ញុំបានដឹងថាការងារនៅក្នុងវិស័យថាមពលស្អាតហ្នឹងមិនមែនមានតែការងារបច្ចេកទេសតទៅវិស្វករអីបានធ្វើបានទេការងារជាអ្នកគោលនយោបាយចឹងក៏សំខាន់ដែរសប្តាហ៍ក្រោយខ្ញុំត្រូវធ្វើអីគេទៀតអឺភ្លេចយកសំបុត្របងសប្តាហ៍ក្រោយខ្ញុំត្រូវធ្វើអីទៀត? ចម្លើយនៅក្នុងនេះអូន។ ជាបច្ចេកទេសអគ្គិសនី។